បាទជម្រាបសួរបាទជួបគ្នាទៀតហើយបាទជាមួយនឹងព័ត៌មានតារាបាទថ្ងៃនេះChannel មករួមកំពុងនាំនូវព័ត៌មានថ្មីមួយបាទគឺពាក់ព័ន្ធនឹងតារាកំ pl ែងផងនិងតារាចម្រៀងផងគឺនីជើមបាទពេលនេះនីជើមបានដកខ្លួនចេញពីក្រុមកំ pl ែងហើយបាទហើយចង់ដឹងថាព័ត៌មាននោះយ៉ាងណាតោះយើងទៅតាមដានអ្នកអស់គ្នាបាទនេះនីជើមបាទគាត់អូវាលីអូអីតៅហើយបាទធ្លាប់តែធ្វើឲ្យទស្សនិកជនសោចសប្បាយនៅពេលកន្លងមកពេលនេះតារាកំ pl ែងនីជើមបានប្រកាសដកខ្លួនចេញពីក្រុមកំ pl ែងបន្ទាប់ពីងាកទៅចាប់អាជីពចម្រៀងហាក់ទទួលបានការគាំទ្រការប្រកាសដកខ្លួនរបស់នីជើមនាពេលនេះបានធ្វើឡើងបន្ទាប់ពីនីជើមចាប់ផ្ដើមអវត្តមានសម្ដែងកំ pl ែងជាមួយក្រុមនៅ CTN ក្នុងមួយរយៈពេលចុងក្រោយនេះបាទសុំទោសអ្នកដឹកនាំកម្មវិធីកំសាន្តនឹងជាអ្នកដឹកនាំក្រុមកំ pl ែងនៅស្ថានីយ៍ទូរទស្សន៍ CTN លោកសុវណ្ណរិទ្ធីហៅលោកតាវីកទ័របានទទួលស្គាល់ពីដំណឹងនៃការចាក់ចែងពីក្រុមកំ pl ែងរបស់នាយជើមនេះនាពេលថ្មីៗកន្លងមកលោកបានលើកឡើងថាការដកខ្លួនពីក្រុមកំ pl ែងពីនាយជើមនាពេលនេះគឺមិនមែនកើតឡើងដោយសារមានបញ្ហានៅក្នុងក្រុមនោះឡើយពលគឺមួយរយៈនេះនាយជើមរវល់លើការងារចម្រៀងច្រើនជាងបាទតាមលោកតាវីកទ័ររហូតមកដល់ពេលនេះលោកនៅមិនទាន់ទទួលដំណឹងច្បាស់លាស់ណាមួយពីតារាកំ pl ែងនាយជើមនៅឡើយទេនាយជើមលើកឡើងកាលពីពេលថ្មីៗកន្លងមកថាការចាក់ចេញពីក្រុមកំ pl ែងនាពេលនេះមិនមែននាយជើមឈប់ទាំងស្រុងឡើយប៉ុន្តែដោយសារនាយចង់ពង្រឹងអាជីពចម្រៀងឲ្យបានរឹងមាំក្នុងផលិតកម្ម Sunday ប៉ុណ្ណោះនាយជើមមានថ្ងៃនេះដោយសារតែការលេងកំ pl ែងដូច្នេះនាយជើមមិនភ្លេចកំណើតដើមនោះឡើយហើយបើមានឱកាសច្រើននាយនឹងនៅតែចូលរួមលេងកំ pl ែងជូនទស្សនិកជនបានទស្សនាដូចមុនដដែលមួយរយៈចុងក្រោយនេះគេឈ្មោះរបស់តារាកំ pl ែងដែលវិវត្តខ្លួនជាតារាចម្រៀងនាយជើមបានសាងគេឈ្មោះល្បីគួសំតាមរយៈបទចម្រៀងដែលកំពុងតែពេញនិយមពីយុវវ័យក្នុងផលិតកម្ម Sunday ទឹកដមសំឡេងរបស់នាយជើមត្រូវបានគេវាយតម្លៃថាល្អជាមួយនឹងបទចម្រៀងដែលត្រូវចិត្តយុវវ័យថែមទៀតខណៈពេលដែលនាយជើមទំនងជាអាចជំនួសតំណែងលោកខេមរៈសេរីមុនដែលបានចាក់ចេញពី Sundayទៅនៅផលិតកម្មហងមាសនោះបាទនេះគឺព័ត៌មានដែលពាក់ព័ន្ធនឹងការចាក់ចេញរបស់នាយជើមនោះបាទដកខ្លួនចេញពីវិស័យកំ pl ែងបាទនេះគឺរូបនាយជើមបាទគាត់បាទនេះគាត់មួយនឹងសុខពិស័យសុខពិស័យ
បាទនេះគាត់កំពុងតែច្រៀងបាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែត្រឹមនេះបាទសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់ហើយក៏សូមជួយ Subscribe Like Comment និង Share ផងបាទដើម្បីបានព័ត៌មានថ្មីថ្មីល្អល្អក៏ដូចជាព័ត៌មានតារាថ្មីថ្មីឬព័ត៌មានហោះចិត្តបាទពេលនេះសូមអរគុណសូមជម្រាបលា